bảo quay nó hai bằng thằng đấy. នេះពុកម៉ែបងប្រុសបងស្រីម្នាក់នេះគាត់មានលបុះហេបងស្រីបងស្រីសុំសុំតិចបងបងស្រីមានលបុះហេបងតិចគេបងចោលតិចគេអូបាទបងមកតែបងមកទៅថាកូនចាយខ្ញុំត្រូវមកដល់ឈ្មោះហ្មងខ្ញុំគិតថាក្បាយតែអត់ក្បាយបងស្រីធ្វើកន្លែងណាបងស្រីពីគុកណាអូទៅអីដែរអូននោះបែរទៅបានតាមតោចោលបងស្រីមកតាមតោចោលបាទខំដែរបងប្អូនណាបាទព្រមសំបីតែឈាមបងប្អូនឃើញតាមពីក្នុងផ្ទះអត់ក្រលឺសាបបាទហូតដល់ផ្លូវត្រាវបាទសូមអនុញ្ញាតគ្រប់ជំរាបសួរសម្តេចព្រះអាដាមលោកលោកស្រីមានកញ្ញាដែលតែងតែនិយមតាមដានរាល់ការផ្សាយគេហទំព័រអសេនលីបាទគណៈនេះបាទក៏មានថ្មីដំណឹងដែលចូលកំពុងតែយកតែធ្វើការសួរនាំបន្តហើយហើយប្រមូលបានជួបមកកាប់ជុកនៅហាងស្រាកឡុកមួយកន្លែងនៅតាមបណ្ដោយផ្លូវវិញស្រេងបាទឥឡូវនេះកំពុងតែមានអរ៉ៃមកពុកនឹងអរ៉ៃខាងណានេះ5នាក់ដងតែមានកង់3នោះបងប្អូននេះពុកម៉ែបងប្អូនខ្ញុំបាទតាមម្ដងឥឡូវហ្នឹងបើជិះមកមិនបានបាត់ជិះកំកាប់អូនឥឡូវមិនដឹងថាយ៉ាងម៉េចទេបាទឥឡូវនេះសមាជិកលោកកំពុងតែគាត់ខ្លួនមិនដឹងប្រហែលអ្នកនេះទៅផងដែរបាទអូជើងឯងទៅឯងទៅអូចានោះអូនោះទៅទៅហ៎អានោះអត់ទៅយកបាយអូយើងចាប់បានមួយហ្នឹងអូយើងទៅបាយយកយកទៅបាយទៅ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 បាទតោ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 ណាស់ឡើងតោក្នុងពីរទៀតតោយកទៅអស់យកទៅអស់បាទខ្ញុំបាទឆៃឌីនកំពុងតែមានវត្តមាននៅបណ្ដោយផ្លូវវែងស្រីពុកម៉ែបងប្អូនឥឡូវនេះបើតាមករណីបឋមដែលខ្ញុំទទួលបានគឺមានក្មេងស្ទាវពីរក្រុមបាទគឺបើកឆាកប្រយុទ្ធគ្នានៅចំណុចទីតាំងស្រាកឡុកមួយកន្លែងដែលស្ថិតនៅលើបណ្ដោយផ្លូវវែងស្រីបាទឥឡូវនេះកម្លាំងសមត្ថកិច្ចក៏លោកបានចុះមកដល់ផងដែរបាទមានលំងមានលំងលំងប្រហែលណាបងខ្ញុំមកដល់ដល់ហើយបងនឹកថាឡាយបាទអូច្រើនហ្នឹងបងបាទការនៃហំសាបានកើតឡើងពីស្ទៀវពួកតាមពួកបាត់ស៊ីនៅក្នុងស្រែកឡុកនេះរហូតដល់មានរហូតដល់ពួកលំងមកនេះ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 ការឡាវិញបាទនេះឃើញទេនេះឃើញហើយបាទនេះការឡានេះគប់ហ្នឹងមិញណាផឹកស៊ីគប់បាទគប់គប់ហើយតែមានកបាត់កាប់ជើងនេះបាត់កាប់ជើងនេះអោកាត់ឡាជើងបាទហើយបាទវាមកមកហាទៀតបាទនេះខ្ញុំជិះកាត់ដោះ
ីអាចមកគេហិងគប់តោះទៅសេះដល់កំបានយកទៅអ្នកសេះមកហើយពេលបាញ់អ្នកមិនទៀតតែគេដល់សេះយកបានគប់ទៅទេបាទខ្ញុំនិយាយឲ្យយ៉ាងដាច់អត់ដឹងថាមានចំនួនអីទេបងនៅព្រោះថាតំណាត់គ្រប់ឯស្រុកអូចាភីគីខាងរោងខ្លួនហ្នឹងគាត់មកពីពីអីស្រុកចាថាប្រាប់ខ្ញុំមកខលចេញទៅហើយអូអញ្ចឹងមិនដាច់ស្ព័តសំខាន់មកមានកវិតមានដាល់អីទេបងមិនហ្នឹងមានដំណោះបងត្រូវវាជិះទៅឆ្ងាយហើយវាហាត់គ្នាមកចឹងបងប្រាប់តតចឹងបាទមកមានកវិតមានអាវទៅមានអាកាប់ជើងហើយមានតាំងតោហើយជិះបងមិនសាំប្រៃក៏តាំងតោដែរហើយជិះឥឡូវបងប្រដឹងទេបងបងមកបាទអញឃើញជើងតាំងគ្នារមួយខ្លះបងខ្ញុំតាំងនឹងសងបើទុកគ្នាធ្លាប់ចូលទៅកាប់ទៅក្នុងផ្ទះខ្ញុំចង់ឃើញខ្លួនបងផ្លាស់សាច់ឈាមកោអីនេះតាំងបងសុំម៉ាក់ទៅឥឡូវបងតាំងឲ្យយើងចូលរមួយខ្លះឃើញកាប់បើសិនជាខ្ញុំមកចាប់ខ្ញុំគាត់រមួយខ្លះបងខ្ញុំបានថារមួយទៀតតែគេមកតែនៅផ្ទះវិញអូនេះពុកម៉ែបងស្រីម្នាក់នេះគាត់មានលម្អហេបងស្រីបងស្រីសុំជុំតិចបងស្រីមានលម្អហេបងណាតែយកឈរណាតិចគេបងអូបាទបងមកតែបងមកទីនោះថាថាកូនចាស់ខ្ញុំត្រូវមកដល់ឈ្មោះហ្មងខ្ញុំវាក៏បាយតែអង្គបាយបងស្រីធ្វើកន្លែងណាបងស្រីពីគុកណាអូហើយអីដែរអូនបែរទៅបានប្រាំតោចោលបងស្រីបងស្រីបងស្រីបាទធម្មតាបងប្អូនណាបាទព្រីសំបីតែឈាមបងប្អូនឃើញតាមពីក្នុងផ្ទះអត់ក្រលឺសាបបាទហូតដល់ផ្លូវក្រៅអត់សិតតែឈាមហូរពេញនឹងតែពិសេសក្នុងខ្លួនគាត់របាក់ប្លាក់សិឈាមកាត់កញ្ជើងវាទៅបែរចាំកតចាក់បាយបានពីទុកតែពេលនេះទៅដល់ហ្នឹងទៅដល់នោះបាញ់បានចាក់វាបានចូលដល់ក្នុងផ្ទះណាបងទៅដល់ពីគុកទៀតគុកទៀតគុកមិនឡងមកណាទៅបែរអីពួកខ្ញុំខាងខាងដល់ស្រែនោះពីលេខខ្ញុំគុកវាមើលអាសាទៀតណាបងសំបីតែអ្នកកសែតខាងនោះខ្ញុំតែអត់ដល់គុកទេសំបីអ្នកកសែតមកមិនខ្ញុំមកពីដងខ្ញុំពីនេះមិនមកហើយចាំការប៉ះរវាឆ្លោះគ្នាគ្នាវាឲ្យរត់ចូលមកហ្នឹងឯងវាអត់មានពាក់ព័ន្ធមួយក្នុងហាងយើងណាមិនមែនអ្នកអតិថិជនមកផឹកស៊ីក្នុងហ្នឹងទេអត់ទៅហាងទៅមកដល់ក្នុងហ្នឹងវាពីរវាហើយវាគប់បងចាំមុនវាកាត់ចាក់ផឹកស៊ីហ្នឹងវាអត់សូមឲ្យខ្ញុំឲ្យខ្ញុំឲ្យសូមហ្នឹងអូបងឲ្យដល់មកផ្ទះវាចេញទៅហ្នឹងដល់ផ្ទះវាចាំបងទៅវិញខ្ញុំទៅចូលខ្ញុំចូលខ្ញុំគាត់ប្រាប់អ្នកដែរទីមកដល់ខ្លួនខ្ញុំ